ប្រិមត្តជាទីមេត្រីហេតុតែគូកេកូនគំឡោះខ្ពស់ដោយដើមថ្នោតធ្វើអមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងថ្មីៗនេះមហាជនដែលនិយមប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងគូស្វាមីភរិយាមួយគូរហូតចាយរំលែកពីផេក Facebook តែម្ដងហើយចំនួនអ្នកសិស្សមានជាង2000ដងបាត់ទៅហើយកិត្តិកម្មថ្ងៃទី2ខែឧសភាឆ្នាំ2021នេះ នេះបើយើងតាមកំណែនៃ Facebook មួយមានឈ្មោះថាភេភួយបានបង្ហោះថាផ្ដើមពីសងសាខ្ល้ายជាប្តីប្រពន្ធ2019ពួកយើងបានចាប់ផ្ដើមស្រឡាញ់គ្នាជាសងសារហូតពួកយើងក៏ស្រឡាញ់គ្នាបានរយៈពេល1ឆ្នាំហើយក៏បែកគ្នាបែកគ្នាអស់រយៈពេល3ខែហើយក៏មានសងសាថ្មីរៀងរៀងខ្លួនតែអារម្មណ៍ខ្ញុំនៅតែនឹកគាត់រហូតទោះជានៅជាមួយអ្នកថ្មីក៏ដោយ រួចហើយពួកយើងក៏ត្រូវគ្នាវិញហើយគាត់ល្អជាងមុនច្រើនបន្តមកពួកយើងក៏បន្តស្រឡាញ់គ្នារហូតរយៈពេល2ឆ្នាំហើយយើងក៏យល់ពីគ្នាតាមតែច្រើនចោះសំរងគ្នាច្រើនទៅផ្សំរាយចិត្តថារស់នៅជាមួយគ្នារហូតដល់មែនថ្ងៃនេះចង់និយាយថារៀបការដោយមិនបានត្រៀមទុកមុនអកុសលប្តីដែលមិនបោះបង់អូនហើយតែងតែស្រឡាញ់អូនរហូតមក ក្រៅពីឃើញពួកគាត់បានរៀបអ៉េពីពីមហាជនជាច្រើនក៏បានចូលរួមអបអសាទរដោយការរៀបចំអ៉េពីពីរបស់គាត់គឺធ្វើឡើងនៅថ្ងៃទី29ខែមេសាឆ្នាំ2021កន្លងតើដោយសារបញ្ហា COVID-19 ពួកគាត់ប្រហែលជាធ្វើលក្ខណៈគ្រូសាស្ត្រតែប៉ុណ្ណោះប៉ុន្តែអ្វីដែលគូឲ្យចាប់រំខ្លាំងនោះ គឺកូនកំឡោះមានកពុះខ្ពុះដោយដើមថ្នោតរីអៃកូនក្រមុំវិញមានរៀងទៀមតួយល្អិនដែលធ្វើឲ្យអ្នកខ្លះនិយាយថាខ្ពុះគូនឹងទៀមអ្នកខ្លះទៀតក៏បានបញ្ចេញមតិយោបល់ផ្សេងផ្សេងគ្នាចានេះគឺជាកូនកំឡោះកូនក្រមុំមួយគូដែលធ្វើឲ្យមហាជនចាប់អារម្មណ៍មែនតើដូចសារតែកូនកំឡោះពិតជាខ្ពុះខ្លាំងរីអៃកូនក្រមុំ ឈរទៅគឺมันបានដល់ត្រង់គាត់ផងក្រោយពីបានឃើញរូបភាពនេះមហាជនមួយចំនួនក៏បាន share រហូតដល់ជាង2000ដងឯណោះហើយអ្នកខ្លះក៏បានចូលរួមអបអរសាទរចំពោះគូស្វាមីភរិយាថ្មីមួយគូនេះផងដែរចាហើយតេតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា